Hey, កសិបៃតងសូមអនុញ្ញាតជម្រាបជូនបច្ចេកទេសចិញ្ចឹមត្រីជាមួយខ្យងនៅក្នុងស្រះទទួលបានប្រាក់ចំណូលខ្ពស់នៅក្នុងស្រះមួយការចិញ្ចឹមត្រីតែមួយមុខនៅមិនទាន់គ្រប់គ្រាន់នៅឡើយទេគឺការចិញ្ចឹមត្រីជាមួយខ្យងអាចរកប្រាក់ចំណូលបានច្រើនពីព្រោះប្រមូលផលម្ដងម្ដងបានពីមុខហើយត្រីពុំសូវមានជំងឺនិងលូតលាស់លឿនជាងចិញ្ចឹមត្រីតែឯងកសិករអាចសាកល្បងបទពិសោធន៍ចិញ្ចឹមត្រីជាមួយខ្យងនេះដើម្បីបង្កើនប្រាក់ចំណូលបច្ចេកទេសចិញ្ចឹមមានដូចខាងក្រោម1ការរៀបចំស្រះដាក់កូនត្រីទំហំស្រះទទឹង10ម៉ែត្របន្ទោយ12ម៉ែត្រនិងជម្រៅ 0.5 ម៉ែត្របាយកំបោរសចំនួន15គីឡូក្រាមដាក់កន្ទ្រៀងខាតចំនួន5បាច់ធំធំលាមកគោស្រស់4ថងស្មើនឹង40គីឡូក្រាមក្រោយរយៈពេល15ថ្ងៃសង្កេតឃើញមានសត្វប្លង់តុងកើតឡើងត្រូវប្រឡែងកូនត្រីចូលដើម្បីចិញ្ចឹម2របៀបដាក់ខ្យងចិញ្ចឹមក្រោយពេលកូនត្រីដែលបានដាក់ចិញ្ចឹមមានទំហំ15សង់ទីម៉ែត្រឬ45ថ្ងៃចាប់ផ្ដើមប្រឡែងខ្យងមួយបង្គីចូលធ្វើដូចនេះដើម្បីជួយឲ្យការលូតលាស់របស់ត្រីនិងខ្យងបានល្អប្រុងគ្នាក្រោយពីដាក់ខ្យងត្រូវបន្ថែមនៅចំណីគ្រប់មុខដើម្បីជំរុញដល់ការលូតលាស់ត្រូវដាំដំណាំដូចជាត្រកួនបន្តែកលើទឹកដោតតាមកន្ទ្រៀងខាតសម្រាប់ឲ្យខ្យងពងកូនបីការប្រមូលផលសម្រាប់សត្វខ្យងក្រោយរយៈពេល6ខែអាចប្រមូលផលបានដែលមានបរិមាណរហូតដល់90គីឡូក្រាម